លេងស្ថានទូតជួយផងលេងតោះលេងគាត់នៅក្រៅខំលេងក្រុមសាសនាជាប់គុំចំនួន7នាក់បាននាំគ្នាលើកផ្ទាំងរូបថតអ្នកជាប់គុំនិងยกញាត់ដាក់ជូនស្ថានទូតสหរដ្ឋអាមេរិកប្រចាំកម្ពុជាដើម្បីស្នើសុំអន្តរាគមន៍ពីស្ថានទូតពួកគាត់ទាមទារឲ្យតុលាការដោះលែងសមាជិកគ្រូសារពួកគាត់ដែលកំពុងជាប់គុំនៅក្នុងពន្ធនាគារដោយអយុត្តិធម៌ បន្ទាប់ពីជំងឺកូវីដ -19 បានឆ្លងចូលដល់ក្នុងប៉ុនប៉ងគីស្ថានទូតអាមេរិកបានអនុញ្ញាតឲ្យប្រពន្ធរបស់មន្ត្រីបកប្រឆាំងលោកកកគំភាគឺលោកស្រីព្រំចន្ទថាចូលជួបដើម្បីប្រគល់ញាតលោកស្រីព្រំចន្ទថាអាយដឹងថាមន្ត្រីទូតអាមេរិកបានសន្យាយកញាត់និងសំណើករសាររបស់អ្នកជាប់ឃុំដាក់ជូនទៅឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrik Murphy និងអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Wendy Sherman ដែលគ្រងមកបំពេញទស្សនកិច្ចនៅកម្ពុជានៅប៉ុន្មានថ្ងៃខាងមកទៀតនេះគាត់ហើយគាត់អាចទទួលញ៉ាត់នឹងហើយគាត់នៅព័មនាំពាក្យនេះតែអាកាសវិទ្យុទទួលតែម្ដងដើម្បីដើម្បីគាត់ដឹងឮនឹងឧបការដៃទូតដែលគាត់បានអញ្ជើញគ្រប់ស្រីបានអញ្ជើញមកប៉ុន្តែគាត់ខ្ញុំចង់ផ្ដោតមកជួបគាត់ប៉ុន្តែឯកសារវាមានពេលឆ្ងាយពេកគាត់ធ្វើដំណើរមកពេលហ្វាយរយៈពេល2ខែអញ្ចឹងខ្ញុំមិនអាចជួបគាត់បានទេតែពួកគាត់ចង់ជួបខ្ញុំហ្មងណាប៉ុន្តែគាត់ថាដល់ពេលអញ្ចឹងទៅខ្ញុំមិនបានជួបគាត់ទេខ្ញុំស្ដានជ ហើយខ្ញុំមកនេះគោលបំណងខ្ញុំគឺដើម្បីមកឲ្យអគ្គរិយស៊ុតជួយអន្តរាគមន៍អឺព្រោះប្តីខ្ញុំចំពោះតនធិការទាំងអស់គ្នានេះកម្ពុង Covid-19 កម្ពុងទីជះរាយ៉ាងខ្លាំងក្នុងតនធិការហើយមានឆ្លងដល់មន្ត្រីនយោបាយហើយចាណាអាមណិតលើដៃមិនមែនទេបងស្ថានតើបជួយពួកយើងខ្ញុំផងសូមស្ថានទូតពួកខ្ញុំបង្ករត់តែខាង ញត្តិដែលបានដាក់ជូនទៅស្ថានទូតអាមេរិកនោះគឺរៀបរាប់អំពីក្តីព្រួយបារម្ភរបស់គ្រួសារអ្នកជាប់ឃុំជុំវិញភាពចង្អៀតណែនក្នុងពន្ធនាគារបញ្ហាពិបាកអនុវត្តតាមវិធានការសុខាភិបាលជាពិសេសបញ្ហាគ្មានពេលមើលថែគ្រប់គ្រាន់ស្របពេលដែលការរីត្បាតជំងឺកូវីដ -19 ធ្វើឲ្យខាងពន្ធនាគារមិនអាចគ្រប់គ្រងបានឡើយសាច់ញាតអ្នកជាប់ឃុំ គណៈអយស្ថានទូតសហរដ្ឋអាមេរិកចាត់គណៈប្រតិភូពិនិត្យមើលស្ថានភាពអ្នកជាប់ឃុំនៅក្នុងប៉ុនធនីយគីប្រេសសនិងប៉ុនធនីយគីដតេជទៀតដែរដើម្បីបានដឹងពីស្ថានភាពពិតនិងសុខទុក្ខអ្នកទោសនយោបាយនិងអ្នកទោសមនសកាខ្ញុំបាទលេងម៉ាលីអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington